កីឡាករបណ្ដាលគុនខ្មែរលំដាប់កំពូលរបស់យើងមានរឿងសុភ័ណ្ឌមានពេជ្រមកទេខ្មាំងនឹងធ្វើដំណើរទៅប្រកួតក្នុងព្រឹត្តិការណ៍ World Ladies Championship នៅប្រទេសមីយ៉ាន់ម៉ាចុងខែនេះហើយបាទបាទការប្រកួតដែលផ្លែកខុសពីអ្វីដែលពួកគេធ្លាប់ឆ្លងកាត់កន្លងមកពីព្រោះការប្រកួតនៅមីយ៉ាន់ម៉ាលើកនេះមានដូចធ្លាប់បានជម្រាបជូនលើកមុនអញ្ចឹងមានការប្រើក្បាលអុកក្បាលអុកអីនឹងពេញនឹងអញ្ចឹងកីឡាករទាំងពីរមកទល់ពេលនេះលោកផាណាក៏ជឿជាក់ថាបានត្រៀមលក្ខណៈរួចរាល់ដែរមកទៅបាទពិសេសមកទេខ្មាំងដែលគាត់បានត្រៀមសំងំហាត់អស់ពេលជាច្រើនសប្តាហ៍មកហើយហាត់ហើយតាមដានវីដេអូប្រកួតរបស់ដៃគូផងដែរហើយកាលពីថ្ងៃមិញហ្នឹងខ្ញុំបានទៅក្លឹបបដាល់ Cambodia Top Team ដែលលោកហ៊ុនជារេជាអ្នកដឹកនាំសម្រាប់ការប្រកួតនេះឈ្មោះទៅកាន់ការប្រកួតនេះលោកបាននិយាយថាសម្រាប់បេក្ខភាពកីឡាករដៃគូរបស់រឿងសុភ័ណ្ឌនឹងពេញប្រទេសខ្មាំងសុទ្ធសឹងតែជាកីឡាករដែលមានថ្វីដៃមានសមត្ថភាពបច្ចេកទេសដែលគួរឲ្យបារម្ភដែរលោកក៏មានភាពជឿជាក់លើរឿងសុភ័ណ្ឌនឹងពេញប្រទេសខ្មាំងដែរត្បិតកីឡាករទាំងពីររូបនេះសុទ្ធសឹងតែជាកីឡាករដែលមានស្នៀតសម្លាប់រៀងៗខ្លួនហើយមានបច្ចេកទេសមុតស្រួចរៀងៗខ្លួនហើយកន្លងមកហ្នឹងមានការប្រួយបារម្ភមួយចំនួនថាខ្លាចអខានការប្រកួតដោយបញ្ហាណាមួយរឿងសុភ័ណ្ឌក៏មានបញ្ហារបួសដៃអញ្ចឹងណាប៉ុន្តែខ្ញុំបានជួបបច្ចៈមួយនឹងលោកហ៊ុនជនរេតកាលពីថ្ងៃមិញហ្នឹងដែរក៏ថាមិនទេគឺកម្មវិធីប្រកួតហ្នឹងសុំថា 110% ឯងមិនថាដឹងទៅទាំងស្រុងឯងហើយនេះក៏គាត់យល់ឃើញជាវិជ្ជមានមែនទែនសម្រាប់ការប្រកួតរបស់រឿងសុភ័ណ្ឌនឹងពេញប្រទេសខ្មាំងជាលើកដំបូងនៅមីយ៉ាន់ម៉ានេះក្រៅពីដើម្បីកសាងថ្វីដៃរបស់ពួកគេនៅលើឆាកនេះលោកមង្ហាអ្វីដែលលោកហ៊ុនជនរេតនាំកម្ពុជាអ្នកប្រដាល់ទាំងពីររូបនេះទៅកាន់មីយ៉ាន់ម៉ាគឺទិសដៅរបស់គាត់ហ្នឹងគឺដើម្បីឲ្យអ្នកទាំងពីរហ្នឹងបើយើងនិយាយភាសាគេណាមនិយាយថាកសាង credit បាទមានន័យថាបង្ហាញពីសមត្ថភាពរបស់គាត់នៅលើឆាកអន្តរជាតិឲ្យកាន់តែច្រើនមែនទែនទៀតគោលបំណងរបស់គាត់ហ្នឹងគឺនាំកីឡាករទាំងរឿងសុភ័ណ្ឌនិងពេញប្រទេសខ្មាំងដើម្បីឈ្មោះទៅកាន់កម្មវិធីកាន់តែខ្ពស់ជ្រៀតដើម្បីឲ្យអ្នកទាំងពីរនេះមានតែមទៅដល់កម្មវិធីគេខ្ពស់គឺគាត់សំណុកនិយាយនៅក្នុងការចរចាតម្លៃខ្លួនឯងកាន់តែខ្ពស់ព្រោះគាត់ថារឿងសុភ័ណ្ឌនិងពេញប្រទេសខ្មាំងដោយដែលលោកយមហៈនិងខ្ញុំបានលើកឡើងមកកន្លងមកធ្លាប់មានអ្នកតាមដានគ្រប់គ្រងជំនួយគាត់រិះគន់ដែរថាយើងនិយាយថាគាត់មានភាពបីបែងក្នុងស្រុកអញ្ចឹងប៉ុន្តែកម្រិតឆាកអន្តរជាតិហ្នឹងគាត់នៅមិនទាន់មានភាពផ្ទុះនោះឡើយណាអញ្ចឹងលោកហ៊ុនជនរេតគាត់ឥឡូវនេះគឺគាត់នាំរឿងសុភ័ណ្ឌទៅដើម្បីបង្ហាញពីសមត្ថភាពរឿងសុភ័ណ្ឌហើយគោលដៅរបស់គាត់គឺនាំរឿងសុភ័ណ្ឌហ្នឹងទៅកាន់រិញរបស់ One Championship ដែលសុកធីគាត់បានធ្វើការប្រកួតជាមួយនឹងលោកសិលាបានយ៉ាងល្អកាលពីខែ7កន្លងទៅហ្នឹងហើយគាត់ជឿជាក់ថារឿងសុភ័ណ្ឌជួបជាមួយនឹងយ៉ាងណន្ទននេះគេនឹងធ្វើបានល្អប៉ុន្តែគាត់ក៏ប្រួយបារម្ភដែរត្បិតយ៉ាងណន្ទុនក៏ជាកីឡាករមួយរូបដែលគួរឲ្យបារម្ភផងដែរចំណន្ទុនយើងនិយាយអំពីកម្រិតក្រេតលំដាប់កីឡាករគឺជាកីឡាករនៅក្នុងប្រភេទគីឡូ63 67នេះគឺជាកីឡាករលំដាប់ទី2បន្ទាប់ពីថាផ្សាយោប៉ុន្តែនឹងការក្រេត B ណាបាទក្រេត B ប៉ុន្តែអ្វីដែលគួរឲ្យគាត់សម្គាល់ហ្នឹងកាលពីឆ្នាំ2017កន្លងទៅហ្នឹងយ៉ាងណន្ទុននេះគឺជាកីឡាករដែលថាជាប់កំណត់ត្រាជាកីឡាករដែលផ្ដួលដៃគូច្រើនបំផុតនៅមីយ៉ាន់ម៉ាអញ្ចឹងមានន័យថាការប្រកួតរបស់គាត់កន្លងមកហ្នឹងភាគច្រើនគឺផ្ដួលដៃគូឲ្យសន្លប់ហើយនៅមីយ៉ាន់ម៉ានេះរឿងសុភ័ណ្ឌគាត់ជាកីឡាករឆ្នើមស្រាប់ហើយប៉ុន្តែទាំងលោកហ៊ុនជរេតហ្នឹងក៏មានការបារម្ភដែរអំពីការផ្ដួលឬក៏យកឈ្នះដៃគូត្បិតការវឹកហាត់របស់កីឡាករមីយ៉ាន់ម៉ាមួយមួយគេវឹកហាត់ខ្លាំងណាស់ហើយធន់នឹងភាពសន្លប់ណាស់ព្រោះថានៅមីយ៉ាន់ម៉ាគេអត់វាយគីឡូដូចយើងជា63កន្លះប៉ះ163កន្លះ57ប៉ះ57គឺគេវាយតាមប្រភេទគីឡូប្រភេទគីឡូ well to weight ឬក៏ light weight អញ្ចឹងណាអញ្ចឹងមានភាពចន្លោះដូចជាគីឡូទៀតថារឿងសុភ័ណ្ឌហ្នឹងពី63ទៅ67អញ្ចឹងកីឡាករនៅចន្លោះប្រភេទគីឡូហ្នឹងអាចប្រកួតគ្នាបានទាំងអស់អញ្ចឹងមានន័យថាកីឡាករមួយមួយគាត់ធ្លាប់ជួបអ្នកគុំជាងខ្លួនអ្នកទូជាងខ្លួនអញ្ចឹងម្នាក់ហ្នឹងគឺមានការវឹកហាត់ដិតដល់ហើយនឹងមានភាពធន់មែនទែនសម្រាប់ការប្រកួតបាទនេះគឺដូចការប្រកួតប្រដាល់បាទសកលអាជីពពិភពលោកអញ្ចឹងណាបែរតាមប្រភេទគីឡូច្រើន private weight weight អីផ្សេងផ្សេង heavy weight អីចឹងទៅក្នុងចន្លោះប្រភេទគីឡូគេពីប្រមាណទៅប្រមាណ65 67 67 7អីចឹងទៅ72 73អីចឹងហើយនៅមីយ៉ាន់ម៉ានោះអ្វីដែលយើងអាចនិយាយបានថាប្រដាល់មីយ៉ាន់ម៉ាធន់ខ្លាំងមានភាពរឹងមាំនោះគឺនៅមីយ៉ាន់ម៉ាមានរហូតដល់ប្រដាល់សេរីនោះគឺមានប្រភេទ open weight មានថាប្រភេទគីឡូសេរីដូចលោកយ៉ាងមហាប្រភេទ70វាយជាមួយនឹង65ឬ63អញ្ចឹងអត់ឲ្យយើងស្ម័គ្រវាយគឺវាយបានហើយប្រភេទគីឡូហ្នឹងគីឡូខ្មៅគឺទុនមីនគាត់ជាអ្នកកាន់ខ្សែកាត់ខ្សែក្បាត់ពិភពលោកប៉ុន្តែឥឡូវនេះគឺកីឡាករជនជាតិកាណាដាមួយគឺលូកាសលេឌុសដែលគាត់ប្រដាល់ពីទុនមីនបានអញ្ចឹងមានន័យថានៅក្នុងការប្រកួតប្រដាល់នៅមីយ៉ាន់ម៉ានេះកីឡាករមួយមួយគឺវាធន់ណាស់ហើយចិត្តវាស៊ូណាស់ព្រោះថាដើមឡើយគឺប្រដាល់មីយ៉ាន់ម៉ានេះយើងនិយាយពីប្រវត្តិដូចតើបតែមានបច្ចេកទេសដែលរឿងសុភ័ណ្ឌនឹងពេញប្រទេសខ្មែរទៅប្រកួតដាក់បន្ទុកនេះតើបតែមានទេបាទពីមុនមកគ្រប់ស្ថានីយ៍គ្រប់រេងផ្សេងៗគេវាយតាមបែបប្រពៃណីគេគឺ
ដូចដែលធ្លាប់និយាយថាវាយយកមកសន្លប់បាទវាយនោះគឺសេរីហ្មងបាទអញ្ចឹងបើយើងចង់ឈ្នះហឹងហ្មងតោះលវាយឲ្យសន្លប់អញ្ចឹងកីឡាករយើងម្នាក់ម្នាក់បើទោះបីជាចាញ់គេប្រៀបគ្នាតិចក៏ព្យាយាមអត់ចង់សន្លប់ឯងបាទងើបមកសើមីកាណូដើម្បីបើសិនជាអត់សន្លប់គឺស្មើនេះស្តៀងកីឡាកាសកីឡាកាសគេមានឯង last man standing បាទវាយមួយស្មើដាក់ត្រង់វាយថាតើតើសន្លប់ហ្មងមិនអញ្ចឹងវាអាហ្នឹងក៏វាបដោះជាផ្នែកកណិតកីឡាករមានប៉ុន្មានហ្នឹងគេមិនងាយចុះញោមឯងមួយមួយតស៊ូដល់ទីបញ្ចប់ឲ្យតែមានវិនាទីគេនៅឈរបានលើរិញគឺគេវាយដល់ទីបញ្ចប់ព្រោះថាក្បួនបុរាណគេហ្នឹងការប្រកួតបើលោកមកយកមហាត្រូវមួយដៃថាសន្លប់គេរាប់ចឹងណាបាទឡើងមកវិញសើសើមានអារម្មណ៍ថាខ្លួនឯងអាចនៅបន្តទៀតបានប៉ុន្តែបើបន្តភ្លាមភ្លាមអាចនឹងសន្លប់អញ្ចឹងក្បួនច្បាប់ប្រពៃណីគេគឺអាចសុំសម្រាប់បាន2នាទីទៀតបាទអូអញ្ចឹងបាទអញ្ចឹងសម្រាប់2នាទីមកវិញយើងស្វាងវាយតទៅទៀតប៉ុន្តែការប្រកួតនៅWLC គឺ World Lightweight Championship ដែលរឿងសម្ព័ន្ធទៅប្រកួតនេះគេអត់ប្រើក្បួនហ្នឹងទេគឺអត់មានការសម្រាកទេវាយមួយទឹក3នាទីហើយវាយ5ទឹកអញ្ចឹងអត់មានការសម្រាកប៉ុន្តែកីឡាករគេសោមនូវភាពហ្នឹងស្រាប់មកពីដើមមកវាយហ្នឹងគឺស្តៀងគ្នាទៅនឹងគុណខ្មែរបស់យើងដែរទេបាទគ្រាន់តែដូចគ្នានៅប្រើក្បាលអីចឹងបានបាទគុណខ្មែរយើងអត់មានទេតាមពិតគុណខ្មែររបស់យើងដែលតាមមន្ត្រីជំនាញរបស់សហព័ន្ធកីឡាគុណខ្មែរមកពីដើមមកក៏វាយសាហាវដែរបាទប៉ុន្តែមកទល់សម័យបច្ចុប្បន្ននេះថាយើងគិតគូរអំពីសុវត្ថិភាពអាយុជីវិតរបស់កីឡាករច្រើនអញ្ចឹងដូចមានហាមវាយពីក្រោយហាមពុះកែងពីលើអីផ្សេងផ្សេងអញ្ចឹងគឺសុទ្ធតែហាមកន្លែងណាដែលគ្រោះថ្នាក់ប៉ះពាល់ដល់ជីវិតហើយដូចទូរជនខ្លះគាត់ថាអូបើវាយនៅស្រុកខ្មែរអីកុំវាយរំបោះឆៅរំបោះឆៅនឹងថៃទេតើកាលណាយើងអញ្ចឹងដូចយើងនឹងឲ្យបណ្ដាលនឹងទៅថៃទៅអីអញ្ចឹងទៅតាមពិតពីដើមមកមានបាល់មកពីណាអត់មានក្លោអត់មានស្រោមដៃបណ្ដាលកង់នឹងទេសម័យរាប់ពាន់ឆ្នាំរាប់រយឆ្នាំមកមុនមានកង់មានអីមកពីណាវាយដៃទៅទេវាយរំបោះឆៅដូចគ្នានឹងប៉ុន្តែគ្រាន់ថាប្រទេសជិតខាងរបស់យើងគេបន្តមកទល់នឹងបច្ចុប្បន្នទៅឲ្យយើងបានគិតពីសុខភាពវិញគិតពីសុខភាពច្រើនហើយយើងជួបប្រាវាបាទអាយុយើងជួបប្រាវាក៏ប៉ុន្តែនៅពេលណាកីឡាករកម្ពុជាយើងទៅប្រកួតនៅប្រទេសជិតខាងអីទៅបើសិនជាកីឡាករដែលជាគូប្រកួតនឹងគ្នានឹងគេឯកភាពគ្នាថាប្រើរបៀបណាប្រើកង់ឬក៏ប្រើរបស់ឆៅអីក៏តាមនឹងទៅបាទបាទប្រជាជនអញ្ចឹងការប្រកួតនឹងធ្វើឡើងនៅថ្ងៃទី29ខែកញ្ញាហើយរឿងសុភ័ណ្ឌនឹងពេញប្រទេសខ្មែរនឹងចូលរួមការប្រកួតនេះដើមឡើយគឺមាននៅស្រីពៅម្នាក់ទៀតប៉ុន្តែដោយឡែកកម្មវិធីដៃគូរបស់នៃសពងមានបញ្ហារបួសចឹងក៏ដកចេញសិនកម្មវិធីគេកំពុងតែរកដៃគូថ្មីទៀតនៅមិនទាន់ច្បាស់ការ 100% ទេហើយនេះយើងពាក់ព័ន្ធទៅនឹងតម្លៃខ្លួនអីលោកផាណាដឹងច្បាស់បាទតម្លៃក៏ទាំងពីរបាទតម្លៃខ្លួនវិញបើតាមលោកហ៊ុនយ៉ាងរេតបានលើកឡើងវិញតម្លៃខ្លួនប្រហែលជាចន្លោះពី1000ទៅ2000ដុល្លារសហរដ្ឋអាមេរិកពីអ្នកណាបានប្រហាក់ប្រហែលគ្នាឬមួយក៏បានលើសពីមានតម្លៃរៀងលើពេញតែខ្មាំងតិចប៉ុន្តែយើងចង់បើហើបឲ្យច្បាស់ល្អណាតម្លៃខ្លួនមកក្រៅក៏យើងរៀបដឹងច្បាស់ហ្នឹងទៅបើកុំឲ្យជាលក្ខពេកបច្ចេកទេសថ្មីទៀតថាអ្វីលោកហ៊ុនជារេតទៅនេះគឺមិនមែនជាតម្លៃខ្លួនទេគាត់ចង់ឲ្យពេញប្រទេសខ្មាំងនឹងរឿងសុភ័ណ្ឌកសាងស្នាដៃរបស់គេលើឆាកប្រកួតក្រៅសំណាឲ្យអ្នកនិយាយសុភ័ណ្ឌគេថា credit ខ្ញុំវិញណាដើម្បីនាំរឿងសុភ័ណ្ឌនឹងពេញប្រទេសខ្មាំងទៅកាន់ការប្រកួតលំដាប់អន្តរជាតិដែលកាន់តែខ្ពស់កាន់តែទទួលបានតម្លៃខ្លួនកាន់តែខ្ពស់រហូតដល់អាចឈានជិត10000ដុល្លារក៏ថាបានបាទនេះគឺជាការចាប់ដើមដំបូងរបៀបដូចកីឡាករគុណខ្មែរយើងអញ្ចឹងចាប់ដើមវាយដំបូងមកយើងមានទាន់បានតម្លៃខ្លួននេះច្រើនរាប់រយដុល្លារអីទេបានមកល្មមតិចតួចប៉ុន្តែដល់ពេលទៅប្រកួតជាឡើងទៅបានប្រកួតអន្តរជាតិម្ដងចាប់ដើមឡើងតម្លៃខ្លួនតាមនឹងទៅនេះគ្រាន់តែជាការប្រៀបធៀបទេណាមិនមែនថាអូដូចគ្នាទាំងស្រុងនឹងអ្វីដែលខ្ញុំលើកឡើងមិនមែនទេបាទអូខេយើងបើ